ថ្ងៃនេះខ្ញុំនឹងធ្វើការបង្ហាញបងប្អូននិស្សិតទាំងអស់គ្នាអំពីគ្រឿងបង្គុំរបស់ប្រព័ន្ធខ្យល់ហើយចំណុចដែលយើងលើកយកមកនិយាយថ្ងៃនេះគឺតាក់ទងជាមួយនឹង compressor ជាទូទៅនៅក្នុងប្រព័ន្ធខ្យល់គឺមានគ្រឿងបង្គុំច្រើនដើម្បីបង្កើតបានទៅជាចលនាដំណើរការណាមួយនៅក្នុងសង្វាក់ផលិតកម្មឧស្សាហកម្មដូចនេះការសិក្សាអំពីគ្រឿងបង្គុំនីមួយៗឲ្យបានច្បាស់លាស់គឺជាមូលដ្ឋានគ្រឹះដ៏សំខាន់ដើម្បីធ្វើការតម្លើងនិងជួសជុលទៅលើប្រព័ន្ធខ្យល់នៅក្នុងការប្រើប្រាស់ជាមួយនឹងប្រព័ន្ធខ្យល់អ្វីដែលសំខាន់ជាងគេដំបូងឬក៏ប្រភពដំបូងរបស់ប្រព័ន្ធខ្យល់នោះគឺ compressor តើថាអ្វីទៅជា compressor អញ្ចឹងយើងទៅមើល slide ទាំងអស់គ្នាអ្នកនរអស់គ្នាឃើញធុងនេះគឺគេហៅថា compressor ហើយ compressor មានច្រើនរាងគឺវាមានរាងទ្វែងរាងមូលបាទអញ្ចឹង compressor គឺវាមានតួនាទីពិសេសនិងចាំបាច់ជាងគេនៅក្នុងប្រព័ន្ធខ្យល់របស់យើងអញ្ចឹងខ្ញុំនឹងបង្ហាញអ្នកនរអស់គ្នាថាអ្វីទៅជា compressor អញ្ចឹង compressor គឺសំដៅទៅលើ power supply នៃខ្យល់ឬក៏ជាអ្នកបង្កើតខ្យល់ហើយពេលដែលវាបង្កើតហ្នឹងវានឹងបញ្ចូលសម្ពាធខ្យល់ទៅមជ្ឈដ្ឋានផ្សេងៗតាមរយៈបំពង់ហើយនឹង host របស់វាពាក្យថា compressor មួយម៉ាត់គឺមិនមែនធុងនៅពីខាងក្រោមនេះទេធុងនេះគឺគ្រាន់តែជា tank សម្រាប់ផ្ទុកខ្យល់ទេពាក្យថា compressor គឺសំដៅទៅលើម៉ាស៊ីនដែលច្របាច់ខ្យល់ឲ្យវាកើនសម្ពាធបានគេហៅថា compressor អញ្ចឹង compressor វាមានច្រើនបែបច្រើនសណ្ឋានពេលខ្លះយើងប្រើ compressor ធុនតូចពេលខ្លះយើងប្រើ compressor ធុនធំហើយពេលខ្លះទៀតគឺយើងប្រើខ្នាតធំខ្លាំងហើយជាទូទៅ compressor គឺវាមាននិមិត្តសញ្ញាជារាងវងមូលហើយយើងមានសញ្ញាត្រីកោណមួយអញ្ចឹងបើសិនតែមានតែត្រីកោណទេមានន័យថាមានតែ compressor ទេប៉ុន្តែបើមានវងមូលជុំវិញចេះទៀតមានន័យថាវាបូកជាមួយនឹងធុង stock ខ្យល់ដែលគេឲ្យអង់គ្លេសតែអង់គ្លេសគេឲ្យឈ្មោះថា tank ជាទូទៅ compressor គឺចែកចេញជា2ប្រភេទធំៗនៅក្នុង2ប្រភេទនោះគឺទី1គឺ positive displacement ទី2គឺជាប្រភេទ dynamic និយាយឲ្យស្រួលស្ដាប់ positive displacement ជាប្រភេទ compressor ដែលប្រើប្រាស់នៅលើខ្នាតមធ្យមនិងខ្នាតតូចហើយការប្រើប្រាស់របស់វាគឺយើងឃើញតាមសាធារណៈឬក៏កន្លែងការងារតូចគឺសម្បូរជួបច្រើនប៉ុន្តែនិយាយអំពី dynamic compressor វិញគឺវាមាន2ប្រភេទធំៗហើយ2ប្រភេទដែលភាគច្រើនគេយកទៅប្រើគឺកន្លែងខ្នាតធំការងារដែលគេចាំបាច់ត្រូវការកម្លាំងខ្យល់ខ្លាំងហើយនឹងការទាញយកលឿនអាហ្នឹងគឺគេប្រើប្រភេទពួក Dynamic ពួក Dynamic នេះគឺជាពពួកខ្នាតយក្សដែលវាអាចបឺតខ្យល់បានច្រើនក្នុងរយៈពេលខ្លីហើយវាបង្កើតសម្ពាធបានខ្លាំងផ្ទុយទៅវិញ Positive Displacementវាមានចែកចេញជា2ទៀតគឺ reciprocating ហើយនិង rotary ហើយពពួក reciprocating នេះវាចែកចេញជា3ចំណែក rotary គេចែកចេញជា4អញ្ចឹងយើងនឹងទៅមើលទាំងអស់គ្នាថាតើប្រភេទនីមួយៗហ្នឹងយ៉ាងណាដែរហើយប្រភេទដែលសំខាន់ដែលភាគច្រើនយើងយកមកធ្វើការទៅតាមការងាររបស់យើងជាទូទៅគឺយើងប្រើតែប្រភេទ displacement compressor ទេពីព្រោះតម្លៃរបស់វាធូរថ្លៃហើយវាអាចគ្រប់គងទៅលើការងារជាទូទៅបានមិនធំពេកហើយក៏មិនតូចពេកដែរនៅក្នុងហ្នឹងគឺយើងឃើញមានប្រភេទ compressor ខ្លះយើងមើលទៅវាមិនមែនជាលក្ខណៈធុង compressor ទេប៉ុន្តែធាតុពិតវាជា compressor ដូចជា compressor ក្នុងម៉ាស៊ីនត្រជាក់ជាដើមអញ្ចឹងយើងមើលទៅពេលដែលយើងស្គាល់ពីប្រភេទ compressor យើងអាចទៅសង្កេតមើលម៉ាស៊ីនត្រជាក់យើងឃើញកន្លែងណាជា compressor កន្លែងណាជាធុងសម្រាប់ផ្ទុកខ្យល់ហ្នឹងហើយបាទអញ្ចឹង compressor ដែលយើងលើកយកមកនិយាយគឺមានពពួក piston ហើយនិងពពួក rotary ជាប្រភេទ screw ហើយនិង vane អញ្ចឹងអស់ហ្នឹងគឺយើងអាចជួបបាទនៅក្នុងនេះអញ្ចឹងគឺ compressor ទី1ដែលយើងនឹងសិក្សាទាំងអស់គ្នាគឺប្រភេទ reciprocating ឬក៏យើងនិយាយឲ្យស្រួលស្ដាប់ថាជាប្រភេទ pistonដូចជា piston ឡាន piston ម៉ូតូ piston ម៉ាស៊ីនដែលមានទម្រង់ជាលក្ខណៈឡើងហើយនឹងចុះឡើងចុះហ្នឹងគឺគេឲ្យឈ្មោះថា reciprocating នៅក្នុង
reciprocating ឬក៏ compressor ប្រភេទជា piston វាមានផ្នែក input ដែលជាទូទៅគេឲ្យឈ្មោះថា inlet ហើយចំណែក output របស់វាគឺ outlet វាមានតួនាទីបឺតខ្យល់មួយបាពីបរិយាកាសបង្កើតទៅជាទំហំសម្ពាធកាន់តែខ្ពស់ជាទូទៅវាអាចផលិតបានចន្លោះពី1រហូតដល់8បាអញ្ចឹងអាហ្នឹងម៉ាស៊ីនដូចនៅខាងឆ្វេងដៃនេះគឺភាគច្រើនយើងឃើញមានហើយពពួក compressor ប្រភេទ piston គឺវាមានច្រើនប្រភេទតទៅទៀតដែលអ្នកនរគ្នាអាចចំណាំមើលបើសិនជាយើងឃើញមានរាង snap រាង piston របស់វា2អញ្ចឹងអាហ្នឹងគេឲ្យឈ្មោះថា two stage ហើយបើសិនជាវាមានតែមួយតែឯងទេអាហ្នឹងគេឲ្យឈ្មោះថា single stage ហើយបើសិនជាវាមាន3អាហ្នឹងគេឲ្យឈ្មោះថា three stage អញ្ចឹងអាpiston ដែលទុកសម្រាប់បង្កើតសម្ពាធខ្យល់ហ្នឹងគឺវាផ្ទេរពីមួយទៅមួយឲ្យគ្នាហើយការផ្ទេររបស់វាបើមួយដំណាក់កាលគឺគេឲ្យឈ្មោះថា single បើ2 2បើ3គឺ3បាទនៅក្នុងដែរការប្រើប្រាស់ compressor ជាប្រភេទ piston គឺជាទូទៅគឺទុកសម្រាប់ការវិនិយោគលើដំបូងឬក៏មានន័យថាការចេញរកស៊ីដំបូងដូចជាការងារខ្នាតតូចខ្នាតល្មមសំរុំគឺយើងប្រើពពួកហ្នឹងព្រោះវាងាយស្រួលហើយវាមានតម្លៃទូថ្លៃហើយប៉ុន្តែវាអាចប្រើប្រាស់ជាមួយនឹង compressor បានរហូតដល់8បា8ដល់9បានោះអញ្ចឹងការប្រើប្រាស់ជាទូទៅរបស់យើងស្តង់ដាគឺយើងប្រើតែ6បាទេអញ្ចឹង8ដល់9បាហ្នឹងវាសំរុំហើយសម្រាប់ការប្រើប្រាស់ជាមួយនឹងដង cylinderលុត្រាដែលយើងយកសម្ពាធខ្យល់យកទៅធ្វើអីផ្សេងឬក៏ប្រភេទដង cylinder ខ្នាតធំអញ្ចឹងបានយើងប្រើបាកាន់តែច្រើនប៉ុន្តែនៅក្នុងដែរវាមានគុណវិបត្តិមួយចំនួនដែរតើតើជាមួយនឹងពពួក piston គឺនិយាយស្រួលស្ដាប់ទៅគឺវាញ័រពេលដែលប្រឆេះម៉ាស៊ីន piston ម្ដងពេលដែលសប់ខ្យល់ហ្នឹងវាញ័រវាមានរំញ័រឬសំឡេងរំខានហើយតើតើជាមួយនឹង pressure output with pulsation នេះមានន័យថាសម្ពាធដែលវាបញ្ចេញឲ្យពេលខ្លះវាអត់ស្មើថេទេគឺវាមានរំញ័រវាមានការឡើងចុះដែលគេឲ្យឈ្មោះថា pulsation ហ្នឹងហើយការយកចិត្តទុកដាក់ជាមួយវាគឺយើងត្រូវជូតសម្អាតរបស់វាច្រើនតទៅជាមួយនឹងការបើកបិទតទៅជាមួយនឹងការសេរីជាមួយនឹងអូតូ cut off ជាមួយនឹង pressure របស់វាអញ្ចឹងអាហ្នឹងយើងត្រូវមើលច្រើនហើយជាពិសេសជាមួយនឹង motor ដែលអូសវាហ្នឹងអញ្ចឹង motor នេះមានតួនាទីទុកសម្រាប់អូស compressor ឲ្យវាធ្វើការពេលដែលវារុញច្រានវង្វិល piston ទៅវាបង្កើតបានទៅជាអាសម្ពាធខ្យល់ហើយមួយវិញទៀតគឺការផលិតរបស់វាគឺមានសីតុណ្ហភាពក្តៅខ្លាំងហើយវាមានសម្លេងខានច្រើនបាទគឺចំណុចអវិជ្ជមានរបស់វាមានតែប៉ុណ្្នឹងអញ្ចឹងនៅក្នុងប្រភេទ piston របស់យើងនេះគឺអ្នកនរគ្នាប្រហែលជាបានឃើញច្រើនទៅតាមសាធារណៈហើយការផលិតខ្យល់របស់វានោះគឺអាស្រ័យទៅលើដង piston ឡើងហើយនឹងចុះពេលដែលទាញខ្យល់ចូល inlet របស់វាអនុញ្ញាតខ្យល់ចូលតែចេញមកវិញកន្លែង inlet នេះអត់ឲ្យចេញទេបិទប៉ុន្តែវារុញច្រានទៅផ្នែក outlet ឥឡូវយើងចូលមកប្រភេទទៀតតទៅជាមួយនឹង rotary compressor ពាក្យថា rotary គឺសំដៅទៅលើការរង្វិលជាទូទៅ rotary compressor គឺភាគច្រើនគឺយើងឃើញមាននៅក្នុងកន្លែងបរិក្ខារត្រជាក់ម៉ាស៊ីនត្រជាក់ទូទឹកកកហើយហ្នឹងគឺយើងឃើញមានពពួកហ្នឹងហើយទូទៅការងារ compress ជាមួយនឹងកម្លាំងសម្ពាធអ្វីមួយគឺទាមទារទៅការ compressor ជាដាច់ខាតដើម្បីបង្កើតបានទៅជាកម្លាំងធាក់នៃខ្យល់ដូចនេះប្រភេទ rotary compressor ភាគច្រើនគេប្រើនៅកន្លែងដែលมันទាមទារទៅការកម្លាំងខ្លាំងទេដូចជាទូទឹកកកម៉ាស៊ីនត្រជាក់ជាដើមគឺត្រូវការល្មមៗអញ្ចឹងគេប្រើប្រភេទ rotary ហើយតម្លៃរបស់វាវាធូរថ្លៃហើយការប្រើប្រាស់ឬការបង្កើតសម្ពាធរបស់វាហ្នឹងគឺវាអាស្រ័យទៅលើស្លាបរបស់វាអញ្ចឹងយើងមើលទាំងអស់គ្នាអញ្ចឹងនៅក្នុងពពួក rotary នេះអាហ្នឹង rotary ប្រភេទនេះគេឲ្យឈ្មោះថា van V A N E ពពួក van ពពួកនេះវាមានរសើរនៅកន្លែងដងរបស់វាហ្នឹងបាទវាមានផ្នែក inlet ពេលដែលខ្យល់ចូលអញ្ចឹងតួនេះអត់ចាប់នៅចំណុចកណ្ដាលទេគឺវាចាប់នៅបើយើងគិតទៅលើមើលពីខាងក្រៅវាមិនមែននៅចំណុចកណ្ដាលនៃខាងក្រៅទេគឺវាចំណុចកណ្ដាលនៃតួរបស់វាខាងក្នុងប៉ុន្តែអាផ្នែក
ផ្ទៃសល់របស់វានេះគឺវាទុកឲ្យអនុញ្ញាតឲ្យខ្យល់ធ្វើការ compress ទេអញ្ចឹងកន្លែងនេះមានន័យថាខ្យល់ inlet ចូលពេលដែលអានេះវិលកន្លែងនេះវាមាន reservoir របស់វាអញ្ចឹង reservoir របស់វានេះវានឹងទៅគៀបយកវានឹងទៅគៀបយកខ្យល់ពីសម្ពាធធំពេលដែលវាគៀបមកដល់កន្លែងនេះគឺធ្វើឲ្យខ្យល់មានសម្ពាធទៀតទៅទៀតទៅសម្ពាធមានសម្ពាធខ្ពស់ទៅខ្ពស់ទៅឬក៏មាត្ររបស់វាទៀតទៅទៀតទៅអញ្ចឹងបានបង្កើតទៅជាសម្ពាធខ្យល់បានអញ្ចឹងវាចេញតាមផ្នែក outlet នេះបាទហើយនេះគឺជាទម្រង់នៃការផលិតខ្យល់កន្លែងនេះគឺជាខ្យល់ត្រជាក់ពេលដែលវាចូលមកវានឹងធ្វើការគៀបខ្យល់ហ្នឹងឲ្យឡើងទៅកាន់ផ្នែក output ដែលកន្លែងនេះគឺមាត្ររបស់វាគឺរួមតូចហើយសម្ពាធរបស់វាកើនអញ្ចឹងសីតុណ្ហភាពរបស់វាក្តៅយើងឃើញពណ៌វាពណ៌ក្រហមហើយនៅក្នុងដែរការប្រើប្រាស់ប្រភេទអស់ហ្នឹងគឺភាគច្រើនគេប្រើ reservoir នៅខាងក្នុងកន្លែងនេះ reservoir ហ្នឹងទុកសម្រាប់ឲ្យដងរបស់វាហ្នឹងលូតចេញលូតចូលដើម្បីឲ្យវាអាចផ្លាស់ទីបានពេលដែលវាប៉ះជាមួយនឹងផ្ទៃជិតនិងផ្ទៃឆ្ងាយឥឡូវយើងចូលមកមួយប្រភេទទៀតកុំឲ្យខាត់ពេកតើតើជាមួយនឹង screw យើងអ្នកទាំងអស់គ្នាស្គាល់ហើយ screw ពាក្យថា screw នៅកន្លែងនេះសំដៅទៅលើ rotor 2ដែលគេដាក់បញ្ឈរហើយនៅក្នុង rotor ហ្នឹងគឺគេដាក់ឲ្យវាវិលផ្ទុយគ្នាអញ្ចឹងប្រភេទ rotary screw compressor នេះគឺវានឹងធ្វើការបឺតបណ្ណែនសម្ពាធខ្យល់ទៅក្នុងធុងដែលឲ្យមានសម្ពាធខ្ពស់តាមរយៈ rotary screw របស់វាទាំងពីរហ្នឹងហើយការបង្វិលរបស់វាហ្នឹងគឺមានទិសពីរខុសគ្នាដូចនៅក្នុងរូបនេះអញ្ចឹងយើងឃើញវាបង្វិលអញ្ចឹងវានឹងធ្វើការបឺតខ្យល់ពីបរិយាកាសខាងក្រៅពេលដែលវាវិលទៅកន្លែងផ្ទៃខាងចុងនេះគឺទូចគឺមានទំហំតូចអញ្ចឹងពេលដែលវាគៀបទៅគឺវាបរួមខ្យល់ពីធំទៅតូចជាធម្មតាការផលិតខ្យល់ប្រភេទអញ្ចឹងវាមានសារៈប្រយោជន៍ទី1គឺអត់មានរំញ័រទេគឺវាស្ងាត់ល្អទី2ខ្យល់អត់សូវក្តៅទេខ្យល់ដែលបង្កើតចេញមកអត់សូវក្តៅទេហើយទំហំរបស់វាតូចពពក rotary screw ហ្នឹងទំហំរបស់វាតូចខ្យល់ដែលបង្កើតមកអត់សូវក្តៅទេហើយវាអត់មានរំញ័រទេខុសពីពពកពីស្តង់ពីស្តង់វាហាងខ្លាំងជាងបន្តិចមែនប៉ុន្តែវាមានរំញ័រនិងសម្លេងរំខានចំណុចដែលជាគុណវិបត្តិរបស់ rotary screw នោះគឺតកតជាមួយនឹង pressure គឺបានទាបមានន័យថាវាប្រើទុកសម្រាប់តែជាមួយការងារណាដែលត្រូវការ speed ខ្យល់ទាបទាបទេហើយកន្លែងណាដែលតូចតូចគឺគេប្រើជាមួយនឹងពួក rotary screw ហ្នឹងហើយស្ងាត់អីជាដើមដូចនៅក្នុងពេទ្យអញ្ចឹងយើងបង្កើតសម្ពាធខ្យល់ធាក់ចេញសម្ពាធខ្យល់ធាក់ចូលគឺគេប្រើអានឹងច្រើនដោយសារតែវាស្ងាត់ល្អមួយវិញទៀតអាពពកអស់នេះគឺគេភាគច្រើនគេប្រើនៅលើឡានលើអីក៏គេប្រើដែរដូចពពកឡានកុងតឺន័រពួកអីហ្នឹងគឺគេប្រើពួកសម្ពាធខ្យល់ប្រភេទអស់ហ្នឹងដើម្បីបង្កើតខ្យល់ពពកវាស្ងាត់ហើយការបង្កើតរបស់វាហ្នឹងអត់សូវឡើងកម្ដៅទេឥឡូវយើងបកមកមួយប្រភេទទៀតដែលគេឲ្យឈ្មោះថា centrifugal compressor អញ្ចឹងពួក centrifugal compressor នេះគឺជាប្រភេទ compressor ខ្នាតធំហើយចាប់ពីហ្នឹងទៅគឺប្រភេទខ្នាតធំ3ខាងលើដែលខ្ញុំអាចបង្ហាញនេះគឺខ្នាតតូចនិងមធ្យមអញ្ចឹងពពក centrifugal នេះគឺជាប្រភេទម៉ាស៊ីនខ្យល់ដែលធ្វើការបឺតបណ្ណែតសម្ពាធអាស្រ័យទៅនឹងស្លាបចក្រអ្នកអរគេឃើញនៅក្នុងនេះគឺយើងឃើញមានស្លាបចក្រមួយអញ្ចឹងស្លាបចក្រហ្នឹងមានតួនាទីគួចយកខ្យល់ពីខាងក្រៅដើម្បីបំលែងទៅសម្ពាធចូលទៅខាងក្នុងហើយប្រភេទពពក compressor ប្រភេទនេះគឺវាមានកម្លាំងខ្លាំងហើយការបង្កើតសម្ពាធខ្យល់របស់វាវាលឿនច្រើនហើយភាគច្រើនគេនិយមប្រើជាមួយនឹងរោងចក្រនិងសហគមន៍ក្រុមធំអ្នកអរគេឃើញដូចរូបនេះអញ្ចឹងគឺពពកអស់ហ្នឹងគឺវាមានទំហំធំណាស់ហើយកន្លែងដែលគឺផ្ទុកនេះគឺកន្លែងនេះបាទកន្លែងដែលវាបង្កើតខ្យល់ហ្នឹងគឺកន្លែងរៀងមូលមូលគួចគួចហ្នឹងបាទជាកន្លែងផលិតរបស់វាអញ្ចឹងការផលិតរបស់វានេះគឺវាបឺតពីផ្នែកចិហៀងមកបាទបើមើលពីខាងលើគឺផ្នែកចិហៀងកន្លែងនេះបើមើលពីនេះគឺកន្លែងនេះបាទកំពុងកន្លែងនេះកំពុងតេអញ្ចឹងវាបឺតចូលតាមហ្នឹងមកហើយវាផលិតតម្លាក់ខ្យល់តាមចូលទៅក្នុងធុងបាទចឹងការផលិតរបស់វាគឺសេរីសេរីគ្នាទេគឺវាគ្រាន់តែមានតួនាទីបង្ហាប់នៅខ្យល់ពីសម្ពាធទាបឲ្យទៅជាសម្ពាធខ្ពស់ពី1 bar នៃបរិយាកាសខាងក្រៅឲ្យទៅឡើងចំនួន bar សន្សឹមសន្សឹម
ប៉ុន្តែប្រភេទខុសៗគ្នាវាមានកម្លាំងនិងល្បឿននៃការបំលែងសម្ពាធហ្នឹងខុសៗគ្នាដែរបាទឥឡូវយើងចូលមកប្រភេទ compressor មួយវិញទៀតដែលជាប្រភេទ compressor ចុងក្រោយសម្រាប់មេរៀនរបស់យើងថ្ងៃនេះគឺនេះគឺជាប្រភេទ compressor មួយប្រភេទដែលភាគច្រើនគឺវាយក concept ចេញមកពី jet របស់យន្តហោះដែលបង្កើតខ្យល់ជាទូទៅការផលិតខ្យល់ជាទម្រង់ axial ឬក៏ axial នេះគឺភាគច្រើនគឺវាពឹងផ្អែកទៅលើស្លាបចាក់ឬក៏ស្លាបថាសអញ្ចឹងនៅក្នុងហ្នឹងគឺវាមានលទ្ធភាពបង្កើតខ្យល់ឆាប់រហ័សហើយភាគច្រើនគេប្រើក្នុងរោងចក្រនិងសហគ្រាសធំធំ axial compressor គឺជាប្រភេទ compressor មួយប្រភេទដែលវាមានការបំលែងច្រើនតង់អាស្រ័យទៅនឹងស្លាបថាសរបស់វាឧទាហរណ៍ដូចនៅក្នុងរូបខាងលើនេះអញ្ចឹងគឺវាមានផ្នែក suction suction នេះគឺផ្នែកបឺតជញ្ជក់ខ្យល់ពីខាងក្រៅចូលមកអញ្ចឹងវានឹងធ្វើការបង្វិលតួហ្នឹងពេលដែលវាបង្វិលគឺស្លាបថាសហ្នឹងវានឹងធ្វើការច្បាច់ខ្យល់ហ្នឹងបញ្ចូលហើយវានឹងបញ្ចេញទៅខាងផ្នែក discharge អញ្ចឹងទម្រង់បែបអស់ហ្នឹងគឺវាលឿនហើយនឹងកម្លាំងរបស់វាគឺអាចបង្កើតបានសម្ពាធខ្លាំងពីព្រោះអីការធ្វើរបស់វានេះគឺលក្ខណៈជា step step មួយមួយហើយទំហំខ្យល់ដែលបឺតចូលគឺបានបរិមាណច្រើនជាងអញ្ចឹងដូចក្នុងនេះយើងនឹងធ្វើការបំលែងខ្យល់តាមរយៈស្លាប jet នេះដូចជានៅក្នុងឧទាហរណ៍ដូចជាយន្តហោះអញ្ចឹងយន្តហោះគឺវាបឺតខ្យល់ចេញពីខាងចុងខាងមុខរបស់វាមកទេប៉ុន្តែកម្លាំងធាក់ទៅខាងក្រោយរបស់វានេះគឺកម្លាំងខ្លាំងអ្នកនរអគ្នាអាចសម័យមើលទៅឃើញថាតើតើកម្លាំងធាក់របស់ពពួក compressor ប្រភេទហ្នឹងវាខ្លាំងប៉ុណ្ណាអញ្ចឹងដោយសារតែកម្លាំងវាខ្លាំងអញ្ចឹងបានវាបង្កើតបានសម្ពាធខ្ពស់ហើយនឹងល្បឿននៃការបង្កើតហ្នឹងវាបានលឿនអញ្ចឹងវាច្រើនគេប្រើជាមួយនឹងការងារដែលខ្នាតធំធំឬក៏បរិមាណខ្យល់ច្រើនអញ្ចឹងទៅបាទហើយជាទូទៅការប្រើប្រាស់ជាមួយនឹង compressor គឺវាមានសារៈសំខាន់ខ្លាំងណាស់ចំពោះប្រព័ន្ធខ្យល់របស់យើងបើសិនជាយើងមិនចេះប្រើប្រាស់នឹងមិនស្គាល់ប្រភេទ compressor ទេការប្រើប្រាស់របស់យើងគឺវាខាតច្រើនឧទាហរណ៍ថាការប្រើប្រាស់របស់យើងខ្នាតតូចប៉ុន្តែយើងទិញប្រភេទ axial យកមកប្រើអញ្ចឹងគឺការចំណាយរបស់យើងគឺវាខុសទៅលើទៅតាមនឹងដែរហើយឧទាហរណ៍ថាយើងប្រើជាមួយ cylinder តា6បាទេយើងទិញហើយ compressor ដែលផលិតបានរហូតដល់20បាហ្នឹងក៏វាខាតថវិកាយ៉ាងច្រើនដែរអញ្ចឹងការប្រើប្រាស់ខ្នាតតូចឬមធ្យមគឺយើងគួរតែប្រើប្រភេទពួកពីស្តុងឬក៏ពួក rotary ទៅវាជាការល្អសម្រាប់ការប្រើប្រាស់របស់យើងបាទអញ្ចឹងជាចុងក្រោយសូមអរគុណចំពោះការតាមដានទស្សនាហើយសប្តាហ៍ក្រោយទៀតយើងជួបគ្នាតទៅជាមួយនឹងគ្រឿងបង្គុំរបស់ compressor តាបាទជួបគ្នាសប្តាហ៍ក្រោយទៀតសូមអរគុណ